សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងកម្មវិធីឡើងគេហដ្ឋានរបស់លោកពេទ្យសម្រេចនៅឯខេត្តស្ទឹងត្រែងដែលរូបលោកបានជួសជុលរួចនោះនឹងមានតារាលំដាប់ប្រទេសជាច្រើនបានចូលរួមត្បិតថាផ្ទះមិនមែនជាកម្មសិទ្ធិរបស់លោកបឺតសម្រាប់ពិតមែនក៏ប៉ុន្តែបន្ទាប់ពីជួសជុលរួចលោកក៏មានជាប់ឈ្មោះមួយភាគធំថាបានចូលរួមនៅក្នុងការស្ថាបនាផ្ទះដើមមានឲ្យមានភាពល្អប្រសើរឡើងវិញហើយនឹងត្រូវបានគេលើកឡើងថាជាផ្ទះរបស់តារាចម្រៀងអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រតែត្រូវបានកូនកែសម្រួលឲ្យមានអាយុកាលយូរទៅមុខបន្ថែមទៀតលោកបាត់សម្រាប់ដែលបានរួមសហការជាមួយនឹងបងម៉ៅហើយទទួលបានការឯកភាពពីមនុស្សដែលនៅក្នុងផ្ទះនេះលោកក៏សម្រាប់ចាត់ជួសជុលផ្ទះដើមមានដោយចំណាយថវិការហូតទៅដល់ 20,000 ដុល្លារនិងប្រើប្រាស់រយៈពេលមិនក្រោម6ខែនោះទេផ្ទះមួយនេះគឺបានវេតម្លៃ3លើកដោយមានការដាក់កំណត់តម្លៃពីសំណាក់ជាងចំនួន3ដងដែលលើកទី1គឺប្រមាណ 4,000 ដុល្លារលើកទី2ប្រមាណ 16,000 ដុល្លារតែសម្រាប់ជាសាច់ការផ្ទះមួយនេះគឺចំណាយរហូតទៅដល់ 20,000 ដុល្លារឯណោះដែលធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយចំពោះលោកបាត់សម្រាប់ផ្ទាល់ក៏ពុំទទួលបានថវិកាពីសំណាក់អង្គញាឯកឧត្តមរូបណាមកជួសជុលនោះដែរដោយថវិកាមួយផ្នែកធំបានពីការលក់សេះនិងមួយផ្នែកទៀតសន្សំពីការច្រៀងរបស់លោកបន្ទាប់ពីផ្ទះជួសជុលរួចរាល់ 100% លោកបានពិភាក្សាជាមួយនឹងបងម៉ៅដែលជាអ្នកកាន់កាប់ផ្ទះនេះផ្ទាល់ថាគួរកំណត់ធ្វើកម្មវិធីឡើងគេហដ្ឋានមួយនេះនៅថ្ងៃណានៅចុងបញ្ចប់នៃការពិភាក្សាគ្នាគឺកំណត់យកខែ3តែមិនទាន់ដាក់ថ្ងៃជាក់លាក់នៅឡើយទេនៅពេលនេះលោកបាត់សម្រាប់ក៏បានត្រៀមរួចរាល់ហើយនៅក្នុងការរៀបចំឡើងគេហដ្ឋានថ្មីនេះហើយចំណុចមួយដែលពុកម៉ែបងប្អូនចាប់អារម្មណ៍នឹងសួរថាតើរូបលោកនឹងអញ្ជើញតារាសិល្បៈឲ្យចូលរួមដែរឬទេចម្លើយគឺលោកបានបញ្ជាក់ថាគឺរូបលោកនឹងអញ្ជើញតារាសិល្បៈចូលរួមហើយតារាសិល្បៈដែលលោកបាត់សម្រាប់នឹងអញ្ជើញចូលរួមនោះគឺសុទ្ធតែជាតារាលំដាប់ប្រទេសដែលមានតាំងពីតារាលំដាប់ A ដល់លំដាប់ C មុននឹងលើកឡើងដល់ក្រុមតារាដែលលោកបាត់សម្រាប់នឹងអញ្ជើញចូលរួមនៅក្នុងកម្មវិធីឡើងគេហដ្ឋាននោះយើងក៏លើកទៅមើលរឿងរ៉ាវកាលពីប្រមាណ5ខែមុនពាក់ព័ន្ធជាមួយនឹងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់លោកបាត់សម្រាប់នៅបូរី HM Lucky Home ដែលផ្ទះនោះគឺរូបលោកទទួលបានពីម្ចាស់បូរីដោយផ្ទាល់ហើយតម្លៃនៃផ្ទះនេះប្រមាណ 35,000 ដុល្លារដែលរូបលោកសប្បាយចិត្តនឹងរីករាយយ៉ាងខ្លាំងម្ចាស់បូរីបានរៀបចំកម្មវិធីឡើងគេហដ្ឋានជូនលោកបឺតសម្រាប់ហើយលោកបឺតសម្រាប់ក៏មានសិទ្ធិនៅក្នុងការរៀបចំក៏ដូចជាធ្វើឲ្យកម្មវិធីមួយនេះកាន់តែអធិកធមផងដែរនៅក្នុងកម្មវិធីនោះគេឃើញតារាសិល្បៈជាច្រើនបានចូលរួមបើយើងរំលឹកកាលនោះគឺលោកបឺតសម្រាប់មិនទាន់ល្បីខ្លាំងប៉ុន្មាននោះឡើយបើធៀបទៅនឹងបច្ចុប្បន្ននេះគឺរូបលោកស្គាល់តារាសិល្បៈកាន់តែច្រើនហើយសត្វតែលំដាប់ប្រទេសទៀតផងគេឃើញថាកំឡុងពេលដែលរូបលោកទើបតែទទួលបានផ្ទះថ្មីហើយមិនទាន់មានតារាសិល្បៈស្គាល់ច្រើនលោកបានអញ្ជើញនៅតារាសិល្បៈរៀមច្បងនិងសិស្សប្អូនមួយចំនួនធំ
ឲ្យបានបង្ហាញវត្តមានក៏ដូចជាផ្ដល់កិត្តិយសជូនទៅកាន់រូបលោកហើយតារាជើងចាស់ល្បីឈ្មោះទាំងនោះមានចាប់តាំងពីលោកគ្រូនូសិបអ្នកគ្រូឌីសាវ៉េតលោកសានផនិតឌីជេកណ្ដោនិងតារាល្បីល្បីជាច្រើនរូបផ្សេងទៀតមិនត្រឹមតែមានវត្តមានរបស់តារាចម្រៀងតារាសម្ដែងក្នុងប្រទេសនោះទេលេចចេញនូវវត្តមានរបស់អុកញ៉ាឯកឧត្តមជាច្រើនបានចូលរួមក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់លោកបឺតសម្រេចដែលនេះសបញ្ជាក់ឲ្យឃើញថាលោកទទួលបាននូវការណិតស្រឡាញ់ពីសំណាក់ពុកម៉ែបងប្អូនប្រជាពលរដ្ឋកម្ពុជាពីគ្រប់បច្ចុប្បន្នផុតរំលងពីកម្មវិធីឡើងគេហដ្ឋានថ្មីដែលជាសក្ខីមួយបង្ហាញថាលោកបឺតសម្រេចអាចអញ្ជើញតារាចម្រៀងល្បីលំដាប់ប្រទេសឲ្យចូលរួមបាននោះយើងនឹងក៏លេចទៅមើលថាតើតារារូបណាដែលរូបលោកនឹងអញ្ជើញចូលរួមនៅក្នុងកម្មវិធីឡើងគេហដ្ឋាននៅឯខេត្តស្ទឹងត្រែងតារាដែលរូបលោកបានរួមសហការនៅពេលបច្ចុប្បន្ននេះគឺមានច្រើនរាប់មិនអស់នោះទេដោយតារាខ្លះរូបលោកបានច្រៀងឆ្លងឆ្លើយជាមួយគ្នាតារាផ្សេងទៀតគឺបានច្រៀងនៅលើឆាកជាមួយគ្នាហើយក៏មានក្រុមតន្ត្រីនិងសិល្បករសិល្បករនីផ្នែកឧបករណ៍ភ្លេងដទៃផ្សេងទៀតក៏រូបលោកធ្លាប់បានរួមសហការជាមួយគ្នាដែរពលគឺមិនតិចជាង2ទៅ300នាក់នោះទេយើងនឹងលើកឡើងអំពីវង់តន្ត្រីនីមួយៗដែលលោកបាត់សម្រាប់ធ្លាប់ចូលរួមសហការដែលក្នុងនោះគឺមានដូចជាវង់របស់លោកគ្រូសុខាដែលមានវង់តន្ត្រីសុខាសាក់សូហ្វូនហើយលោកបាត់សម្រាប់ចូលរួមជាមួយវង់តន្ត្រីនេះយូរខែមកហើយដែលវង់តន្ត្រីមួយនេះគឺប្រមូលផ្ដុំទៅដោយតារាល្បីៗជាច្រើនហើយតារាសំខាន់ក្នុងវង់តន្ត្រីមួយនេះគេឃើញមានវត្តមានរបស់មាសសុខសភាសកុននីសាតារាចម្រៀងឌួងរៈសិទ្ធនិងតារាចម្រៀងល្បីៗមួយចំនួនទៀតងាកមកកាន់ក្រុមតន្ត្រីលំដាប់មួយទៀតគឺរបស់លោកអលិចចន្ទ្រាដែលមានតារាសម្ដែងក៏ដូចជាតារាចម្រៀងអាជីពលំដាប់ប្រទេសជាច្រើនក្នុងនោះមានលោកជំទាវហឹមស៊ីវ៉នរួមមានអ្នកនាងមេងកែបច្ចិន្ដាមាសសុខសភាសកុនលីសាអោកសកុនកញ្ញាអ្នកគ្រូឆោមឆវិនក៏ដូចជាតារាល្បីៗនៅក្នុងផលិតកម្មថោនដូចជាលោកម៉ៅហាជីបាននីលៈនិងតារាដតីផ្សេងទៀតបើយើងក៏លេចទៅមើលវង់តន្ត្រីមួយទៀតគឺរបស់លោកគ្រូណយវ៉ាណេតក៏រូបលោកធ្លាប់បានចូលរួមសហការផងដែរហើយប្រមូលផ្ដុំទៅដោយតារាល្បីៗលំដាប់ប្រទេសដូចគ្នាមិនត្រឹមតែវង់តន្ត្រីសំខាន់3នេះទេរូបលោកបានធ្លាប់ចូលរួមជាមួយនឹងវង់តន្ត្រីតាមបណ្ដាខេត្តក៏ដូចជាវង់តន្ត្រីដែលបង្កើតឡើងដោយតារាសិល្បៈក្នុងប្រទេសកម្ពុជាដូច្នេះហើយទំនាក់ទំនងការងារសិល្បៈនិងទំនាក់ទំនងជាមួយនឹងអ្នកសិល្បៈផ្នែកចម្រៀងនិងសម្ដែងនោះគឺមិនតិចអ្នកនោះឡើយចំពោះលោកបឺតសម្រេចក្នុងកំឡុងពេលប្រមាណ7-7ខែដែលរូបលោកដើរតួជាតារាចម្រៀងមួយរូបដែលទើបនឹងចាប់ផ្ដើមដុសពន្លកថ្មីនៃវិថីមួយនេះយើងនឹងខិតទៅចិត្តតារាចម្រៀងដែលរូបលោកធ្លាប់បានបកស្រាយបទចម្រៀងជាមួយគ្នារហូតទៅដល់28រូបដូច្នេះរូបលោកនឹងធ្វើការអញ្ជើញតារាដែលបានច្រៀងជាមួយរូបលោកនៅពេលកន្លងមកដែលនៅក្នុងនោះគឺមានដូចជាអ្នកនាងមេសុខសភាបាននីលៈសកុននីសាអ្នកគ្រូឌីសាវ៉េតមេងកែបច្ចន្ទាសួនចន្ទាឆោមឆពំអ្នកគ្រូឆោមឆវិនឈិនមនិចមាសលក្ខិណាកៅសុផានិតអ្នកនាងសុផារីអៀងណារីអឿនស្រីមុំ
អ្នកនាងពេញប៉ោងឡាយមីលានៅសៀងហៃអ្នកនាងចាន់ដេតកៅចាន់សំភ័សកូនកល្យាណសោតស្រីដាវអុកសវណ្ណារីសំខាន់រខំអ៊ីម៉ារីណេតប៊ុនស្រីរតឌីជេកណ្ដោលោកគ្រូលេងបណាតនិងអ្នកនាងហឹមសុភីហើយរូបលោកក៏មិនភ្លេចនៅតារាពីររូបទៀតដែលសំខាន់ហើយជួយជ្រោមជ្រែងទៅកាន់ជីវិតសិល្បៈរបស់លោកគឺលោកមាសជីវ៉ានិងលោកអុកណារីមនេះគ្រាន់តែជាតារាត្រួសត្រាសដែលរូបលោកនឹងអញ្ជើញហើយក៏មានតារាសិល្បៈជាពិសេសគឺម្ចាស់វង្សតន្ត្រីល្បីល្បីដទៃផ្សេងទៀតដែលរូបលោកចាត់ទុកថាជាអ្នកដែលជួយឲ្យវិថីសិល្បៈរបស់លោកកាន់ឡើងទៅមុខបើសរុបមកវិញក្នុងនាមជាតារាចម្រៀងថ្មីថ្មោងតែមានប្រជាប្រិយភាពខ្លាំងលោកបើកសម្រាប់នឹងអញ្ជើញតារាល្បីល្បីលំដាប់ប្រទេសជាច្រើនឲ្យចូលរួមនៅក្នុងកម្មវិធីឡើងគេហដ្ឋាននៅខេត្តស្ទឹងត្រែងដែលត្រូវបានគេស្គាល់ថាជាផ្ទះដើមមានផ្ទះមួយនេះគឺជាជំរកដ៏កក់ក្ដៅរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រកាលពីកុមារភាពបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នឹងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។